គាត់ទៅទៅគាត់រវល់ជួយគេអ្នកនាងចង់គេទៅម្ដងនៅជុំអីអីគ្នាគេតែគឺក៏អត់បានចូលទេអត់បានចូលទិញឲ្យសាក់ពេលមកវិញទិញមិនអត់នោះសាពះជរាបសួរតាំងពីផ្លោដែរសាពះជរាបសួរឲ្យសុំតោទៀតអូនអើយអ៊ីអធិស្ឋានអ៊ីដែលបានទិញគឺចាក់ឲ្យអូនឯងអ៊ីទៅអត់ដល់កន្លែងនោះហើយរវល់ពេកតែពេលឃើញគាត់មកសុភាពពេកចុះឲ្យខ្លាចគាត់មកលើកក្រោយអត់ធ្វើអីឲ្យទេអត់ហ៊ានធ្វើអីឲ្យបណ្ដោយណាអ៊ីក៏ឆ្ងល់បណ្ដោយមកយ៉ាងមិនក៏សុំស្រីសួរគឺថាយើងខឹងគាត់ទៀតមែនបងប្អូនគាត់មកបានធ្វើអីពេលគាត់មកអត់ដែលហ៊ានទទួលទេហើយប៉ុណ្ណោះហើយនិយាយថាខ្លួនឯងក្រទៀតស្បែកដែរណាឈឺហើយ តែបានកាត់ ស្បែកបើអ៊ីម្ចាស់បើលើបចាននេះចង់សើចគាត់ឃើញពលអ៊ូថាអត់លុយអត់លុយគាត់ក្រឃើញគេមានกระดาษសាំងមានអីចេះនិយាយថាគេមិនអត់លុយដូចយើងណានិយាយជាមួយយើងណាឈឺខ្ញុំក្នុងចិត្តនេះអ៊ីអត់លុយយ៉ាងណាមានលុយទៀតតែហើយនិយាយស្រាប់តែមួយខែក្រោយមកតាមអាមេរិកបាត់នេះអ្នកអត់លុយ បាត់អីកន្លែងនេះ អត់បាត់ទេអូបើការ៉ាអូខេបាត់តែបើការអីនៅដដែល អូគាត់មួយចាស់ជាមួយការ៉ាអូខេ ពីមុនការ៉ាអូខេហ៎ KTV ឈឺអត់ទៀងអត់មកសិន ខ្ញុំក៏ខ្ញុំនៅបន្ទប់ចាស់នៅក្នុងវិញអូនប្រហែលធ្វើការនៅកន្លែងនេះ ស្អាតស្អាត ទេតែកុំអបកុំឲ្យបើគេខ្វល់ខ្មៅតែយប់ឡើងយើងដឹងហើយតែមិនពីយប់ឡើងចេញថ្ងៃឡើងគេនៅគ្នាដេកយប់ឡើងគេចេញគឺថាវាញញ៉ៃប៉ុន្តែគេវារុះរីនិយាយចឹងវិញតែវារុះរីតែបើជើងខ្ញុំតែហ៊ានទុកនៅខាងលួចអស់ខ្ញុំវាថាយើងពេលខ្លះយើងតិចខ្លួនហើយយើងមិនពាក់ចូលក្នុងបន្ទប់ហ៎ដោះចោលមកផ្លេតយប់ឡើងចេញមកក្រៅបាត់វិជើងគុំអានគូអី ស៊ីដៃបែកជើងបាត់ហ្នឹង ហើយកាលនោះនៅបន្ទប់នោះគាត់មាន5បន្ទប់ហ៎ដល់ពេលប៉ុន្តែផ្ទះកាត់ក៏ជួលឲ្យគេដែរឥឡូវនៅចាប់នឹងបដ ாய் ទៅយើងវាមិនសូវខ្លាចមានតែដឹងតែ5បន្ទប់នោះនៅតែម្នាក់ឯង គាត់នៅតែឯង ខ្ញុំនៅតែឯងឃើញស្ងាត់ស្ងាត់ដល់តែកាលខ្ញុំចូលនោះនៅលអ៊ូអ